Hello សួស្តីទាំងអស់គ្នាខ្ញុំបាទ Shubi ស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះមកដែរគឺយើងនឹងបន្តសាច់រឿងព្រេងនិទានព្រលឹងដែលអធិរាជភាគទី3នៃរដូវកាលទី3របស់យើងបន្តទៀតហើយមុននឹងចូលដល់ការសម្ដែងក៏សូមឲ្យទាំងអស់គ្នាជួយចុច Subscribe ក៏ដូចជាដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាភាគថ្មីៗបន្តបើសិនជាទាំងអស់គ្នាជួយចុច Subscribe Admin ម្នាក់មួយទៀតហើយអញ្ចឹងចូលទៅកាន់ការសម្ដែងរបស់យើងទាំងអស់គ្នាតែម្ដងទៅចាប់ផ្ដើមឡើងនៅក្នុងភាគទី3នេះជាមួយនឹងដាវព្រះអឺឡុងយ៉ាងនិងព្រះលហាត់ក៏ដូចជាអ្នកផ្សេងទៀតហោះសម្រាប់ខ្លួនត្រឹមណាស្វែងរកទីតាំងសម្រាប់ឲ្យពួកគេអាចហ្វឹកហាត់ត្រឡប់ចេញមកខាងក្រៅវិញជាមួយនឹងការប្រជុំមុខដាក់គ្នារបស់លូយ៉ាងនិងយ៉ាងហ្វានក៏ដូចជាគ្នារបស់យ៉ាងហ្វានគេក៏បាននិយាយមកកាន់លូយ៉ាងថាខ្ញុំគឺបានស្វែងរកអញអស់រយៈពេល30ឆ្នាំមកហើយប៉ុន្តែដូចជាមិនបានឃើញសល់ក្នុងថ្ងៃនេះឯងបែរជាអាចបរកខ្ញុំតែផ្ទាល់ឯពីអ្នកនោះវិញពួកគេក៏ពិតជាមានការព្យាបាលយ៉ាងខ្លាំងដែលម្នាក់ក៏បានលន់មាត់ឡើងថាបើខ្ញុំចាំមិនខុសនោះទេនៅលើកចុងក្រោយដែលគេបានបង្ហាញខ្លួនគេគឺស្ថិតនៅក្នុងកម្រិតទី2នៃព្រះឋានសួគ៌តែពេលនេះគេបានស្ថិតនៅក្នុងកម្រិតទី3នៃព្រះឋានសួគ៌ទៅវិញម្នាក់ទៀតក៏បានលន់មាត់ឡើងដូចគ្នាថាប៉ុន្តែបើតាមខ្ញុំស្មានទៅចំពោះកលៈទេសៈនេះប្រហែលជាមិនល្អសម្រាប់គេនោះឡើយងាកត្រឡប់មកខាងលូយ៉ាងវិញគេក៏បាននិយាយតបសម្ដីទៅកាន់យ៉ាងហ្វានវិញថាបន្ទាប់ពីយើងបានបែកគ្នានៅភ្នំយន្តលូវាអស់រយៈពេល60ឆ្នាំមកហើយដូច្នេះហើយបញ្ជីចាស់នឹងថ្មីនៅពេលនេះគេត្រូវតែដោះស្រាយជាមួយនឹងឯងឬសម្ដីរបស់លូយ៉ាងបែបនេះយ៉ាងហ្វានគេក៏បានអត់ស្នើចឹងខ្លាំងនឹងបានតបមកកាន់លូយ៉ាងវិញថាតើឯងគិតថាការហ្វឹកហាត់របស់ឯងដែលពឹងផ្អែកទៅលើថ្នាំវេទមន្តនេះគឺអាចខ្លាំងគ្រប់គ្រាន់មែនទេហើយទើបអាចយុទ្ធស្មើដែរជាមួយនឹងខ្ញុំមែនដែរឬទេសម្រាប់ខ្លួនឡើងទៅខាងលើបញ្ចេញសៀនវិប្រហារមកកាន់លូយ៉ាងទៅលូយ៉ាងនៅខាងក្រោមគេក៏បានលោតកិច្ចផតជាយាមកិច្ចពីការវិប្រហាររបស់យ៉ាងហ្វានជាបន្តនឹងបញ្ចេញនៅដើមមួយគូរបស់គេឡើងមករួចក៏បោះពីសម្ដីទៅកាន់យ៉ាងហ្វានថាបន្ទាប់ពីច្រើនឆ្នាំមកហើយឯងបែរជាមិនប្រសើរឡើងអីបន្តិចសោះយ៉ាងហ្វានវិញគេក៏នៅតែនិយាយធម្មតាមកលូយ៉ាងថាបិទមាត់របស់ឯងភ្លាមទៅរួចហើយយ៉ាងហ្វានក៏បានប្រាប់ឲ្យកូនចៅរបស់គេចូលមកប្រយុទ្ធជាមួយនឹងខ្លួនកូនចៅរបស់យ៉ាងហ្វានទាំងប្រមាណអ្នកនឹងស្ដាប់បញ្ជារបស់មេគេរួចហើយសម្រុកចូលព្រមគ្នាឡោមព័ទ្ធជុំវិញខ្លួនរបស់លូយ៉ាងហើយចឹងលូយ៉ាងក៏បានបញ្ចេញនឹកចំហាយធម្មពលយ៉ាងសម្បើមបញ្ជាដាវវិប្រាទៅកាន់ពួកគេទាំងអស់គ្នាបន្តមកក៏មានម្នាក់ក្នុងចំណោមពួកគេបញ្ចេញនៅស្នៀតដាវលំហូរនៃស្រមោលហាត់វិប្រហារទៅកាន់លូយ៉ាងតែលូយ៉ាងក៏បានធ្វើការវិប្រហារមកកាន់គេមិនតាន់អស់នោះទេគេក៏បានបញ្ចេញនៅស្រមោលបិសាចលហាត់ដែលលប៉ែនឹងហើយធ្លាប់យុទ្ធជាមួយនឹងលូយ៉ាងកាលពីភាគដែលលូយ៉ាងបានឡើងមកកាន់អាណាចក្រឋានសួគ៌ថ្មីអប៉ែនឹងគេក៏បានបញ្ជាវត្តរបស់គេសម្រុកចូលវិប្រហារលូយ៉ាងវិញក៏បានបញ្ជាដាវពីដាវរបស់គេមកទប់ទល់ផងដែរបំបែកនៃការវិប្រហាររបស់អាម្នាក់នឹងចាត់ការគេនៅនឹងកន្លែងដោយឃើញកូនចៅរបស់ខ្លួនឯងកាក់ពេកបែបនេះអប៉ែយ៉ាងហ្វាននឹងក៏បានបញ្ចេញនៅរាងកាយស្រមោលធម្មពលរបស់គេឡើងមកប្រើប្រាស់នៅស្នៀតដៃលហិតឈានដល់ឋានសួគ៌សម្រុកវិប្រហារមកកាន់លូយ៉ាងនៅខាងក្រោមគេក៏បានបញ្ចេញនៅស្នៀតជាជំនះនៃព្រលឹងធ្វើការទប់ទល់ជាមួយនឹងការវិប្រហាររបស់យ៉ាងហ្វានតែលើកនេះលូយ៉ាងគេគឺមិនទប់ទល់ជាមួយនឹងស្នៀតរបស់យ៉ាងហ្វានបាននោះទេត្រូវបានយ៉ាងហ្វានវាគេឲ្យខ្ទាតប៉ាំងទៅខាងក្រោយដោយសារតែបែបនេះហើយយ៉ាងហ្វានគេក៏ចាប់ផ្ដើមមានអំណួតភ្លាមតែម្ដងសម្រាប់ខ្លួនឡើងទៅលើវិប្រាមកកាន់លូយ៉ាងនៅខាងក្រោមទៀតលូយ៉ាងក៏បានលោតកិច្ចផុតបន្ទាប់ពីសម្រួលអរិយាបថរួចហើយលូយ៉ាងគឺក៏បានប្រើប្រាស់នៅស្នៀតនៃការបង្កើតដាវយិននឹងយ៉ាងត្រៀមធ្វើការទប់ទល់ជាមួយនឹងយ៉ាងហ្វានវិញឃើញចឹងគេក៏អត់ញញើតអីបន្តិចសោះសម្រាប់ខ្លួនព្រមជាមួយនឹងរាងកាយស្រមោលវិញ្ញាណរបស់គេបន្ថែមទៀតត្រៀមធ្វើការទប់ទល់ជាមួយនឹងលូយ៉ាងដូចគ្នាមិនចាំយូរលូយ៉ាងក៏បានបញ្ចេញការវិប្រហារទៅកាន់យ៉ាងហ្វានដែលវាលេចឡើងនៅនាគមួយគូយ៉ាងហ្វានគេក៏បានបំបែកនៅការវិប្រហាររបស់លូយ៉ាងមួយនឹងសម្រាប់ខ្លួនចោះមកខាងក្រោមវិញនិយាយឌឺដងមកកាន់លូយ៉ាងទៀតថាប្រសិនបើវាគឺជាការវិប្រហារដោយព្រះឋានសួគ៌កម្រិតទី6ខ្ញុំគឺច្បាស់ជានឹងពិបាកទប់ទល់តែវាក៏ជាអកុសលផងដែរដែលវាមិនមែនហើយជាការវិប្រហារធ្វើការប្រយុទ្ធជាមួយនឹងខ្ញុំខ្ជិលក៏ច្រើនទៀតយ៉ាងហ្វានក៏បានបើការវិប្រហារដែលវាលេចឡើងជាបាដៃមួយគូវិប្រហារមកកាន់លូយ៉ាងគេក៏បានកាប់ចំហាយដែរធ្វើការទប់ទល់ផងដែរប៉ុន្តែវាមិនបានផលនោះទេចំណែកពីរអ្នកឈរមើលវិញគេក៏បាននិយាយផងដែរថានេះវាក៏ពិតជាគួរចាប់អារម្មណ៍ខ្លាំងណាស់កម្រិតទី3បែរជាអាចទប់ទល់នៅការប្រយុទ្ធជាមួយនឹងយ៉ាងហ្វានបានយូរដល់ថ្នាក់នេះមើលទៅការរីកចម្រើនជាបន្តក៏ដូចជាសក្តានុពលរបស់គេគ្មានដែនកំណត់នោះឡើយម្នាក់ទៀតនៅក្បែរនឹងក៏បានបន្ថែមលបោយថាប៉ុន្តែវាគឺជាអកុសលហើយដែលគេ
បានមកជួបជាមួយនឹងមនុស្សអាក្រក់ដូចជាយ៉ាងហ្វានងាកមកខាងលូយ៉ាងវិញគេក៏បានគិតផងដែរថាបើនៅតែអូសបន្លៃបែបនេះយូរទៀតវាច្បាស់ជាមិនមានរឿងល្អឡើយដូច្នេះហើយលូយ៉ាងគេក៏បានបដូរមកប្រើប្រាស់ដៅអមតៈវិញចាប់នៅចំហាយថាពលដៅធ្វើការបំបែកនៅការវិប្រហារដែលជាបាត់ដៃទាំងគូរបស់យ៉ាងហ្វានបំផ្ទុះនៅចំហាយថាពលយ៉ាងខ្លាំងក្លាបើយ៉ាងហ្វានថយទៅក្រោយផងដែរដោយសារតែបែបនេះហើយយ៉ាងហ្វានគេក៏ពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីវត្តមានរបស់ដៅអមតៈអញ្ចឹងហើយយ៉ាងហ្វានលើកនេះគេក៏លេងសើចនោះទេបញ្ចេញស្នៀតធ្វើការវិប្រហារទៅកាន់លូយ៉ាងគេក៏នៅតែកាប់នៅចំហាយដៅគប់សំជាមួយនឹងអនុភាពនៃដៅអមតៈធ្វើការទប់ទល់ជាមួយនឹងការវិប្រហាររបស់យ៉ាងហ្វានជាហេតុធ្វើឲ្យយ៉ាងហ្វានគេមានការភ្ញាក់ផ្អើលមកតង់ទៀតហើយនឹងស្ទើរតែមិនគួរឲ្យជឿប៉ុណ្ណឹងមិនតណោះនោះទេចំហាយដៅដែលគប់សំជាមួយនឹងកម្លាំងធម្មពលនៃដៅអមតៈដែលលូយ៉ាងបានវិប្រហារនឹងបានធ្វើការចាត់ការយ៉ាងហ្វានឲ្យគេទៀតប៉ើងបុកជាមួយនឹងថ្មនៅខាងក្រោយពេញទំហឹងត្រូវរបួសយ៉ាងដំណំគួតឈាមផងដែរគេក៏និយាយទៀតថាគេគឺមិនអាចស្លាប់នៅទីនេះបានទេកិនចឹងរួចហើយក៏សម្រាប់ខ្លួនចូលទៅខាងក្នុងទាំងទៅស្អីទេប្រហែលជាកិច្ចពីលូយ៉ាងហើយឃើញដូច្នេះលូយ៉ាងគេក៏បានសម្រាប់ខ្លួនទៅខាងមុខច្រកទ្វារមួយនឹងមុនគេដែលចូលនឹងអត់ប្រយោជន៍ប្រមាណនេះនៅខាងក្រោយនឹងក៏ចង់ចូលមកចាត់ការលូយ៉ាងដែរតែលូយ៉ាងសឡក់បន្តិចក៏ថយទៅក្រោយវិញបន្ទាប់ពីលូយ៉ាងចូលទៅខាងក្នុងរួចហើយម្នាក់ក្នុងចំណោមពីរនាក់គេនឹងក៏និយាយថាតើពួកយើងមិនដែរគេចូលទៅដោយបែបនេះមែនទេម្នាក់ទៀតក៏បានតបមកវិញថាកុំបារម្ភអីសំបីតែលោកម្ចាស់យ៉ាងហ្វានក៏មិនមែនជាដៃគូជាមួយនឹងគេដែរហេតុនេះហើយពួកយើងមិននឹងអាចមានសមត្ថភាពបញ្ឈប់គេទៅដូច្នេះហើយទុកឲ្យលោកម្ចាស់ព្រះលហិតនិងលោកម្ចាស់អឺឡុងយ៉ាងចាត់ការគេទៅទោះបីជាគេខ្លាំងប៉ុណ្ណាក៏ដោយក៏គេហើយដូចជាស្វែងរកសេចក្តីស្លាប់អញ្ចឹងយើងចូលមកខាងក្នុងវិញតែពោពេញទៅដោយកម្លាំងធម្មពលគោរន្ទៈក៏ដូចជាមានរបាំងខាធម្មពលខ្លះផងដែរយើងក៏បានឃើញយ៉ាងហ្វានដែលកំពុងហោះសម្រាប់ខ្លួនធ្វើដំណើរទៅស្វែងរកម្ចាស់របស់គេដែលជាអឺឡុងយ៉ាងនឹងឯងគេហោះបណ្ដានឹងគេក៏បាននិយាយបណ្ដាផងដែរថាដើរព្រះជិនគុណគេបាជាសម្រុកចូលមកខាងក្នុងមើលទៅគេគឺឡើងចង់រស់ហើយនិយាយបានតែប៉ុណ្ណឹងគេក៏បានហោះសម្រាប់ខ្លួនទៅមុខបន្តទៀតនៅខាងក្រោយគេវិញជើងក៏បានឃើញលូយ៉ាងដូចគ្នាទោះបីជាឃើញយ៉ាងហ្វានឈាមរត់គេចពីគេក៏ដោយក៏លូយ៉ាងអត់តាមដែរគេគ្រាន់តែរអ៊ូថាមើលទៅយ៉ាងហ្វាននេះគេបែរជារត់លឿនយ៉ាងនេះសម្រាប់ខ្លួនចូលមកខាងក្រោមបន្តិចនឹងនិយាយបន្តថាខ្ញុំក៏ទើបតែហ្វឹកហាត់នៅរាងកាយគោរន្ទៈជើងកន្លែងមួយនេះមើលទៅវាគឺល្អឥតខ្ចោះហើយសម្រាប់ខ្ញុំអាចហ្វឹកហាត់បន្ថែមរួចហើយដែរព្រះលេសានក៏បានប្រាប់ឲ្យលូយ៉ាងស្ដាប់នៅការបញ្ជានិងការពង្យល់របស់គាត់រយៈលេជាដំបូងគឺត្រូវដើរបត់ទៅខាងឆ្វេង23ដឺក្រេនិងធ្វើដំណើរឆ្ពោះទៅខាងមុខ6ម៉ែត្ររួចក៏ប្រោតលើការហ្វឹកហាត់នៅកន្លែងនេះធ្វើបច្ចុប្បន្នភាពរាងកាយគោរន្ទៈរបស់ឯងមានតែឯងធ្វើបែបនេះនោះទេទើបអាចឈានជើងចូលទៅក្នុងតំបន់ស្នូលវាបានស្ដាប់នៅការរៀបរាប់របស់គាត់រួចហើយលូយ៉ាងគេក៏បានងូក្បាលបញ្ជាក់ថាគេយល់ហើយនឹងបានអង្គុយចោចាប់ផ្ដើមធ្វើការហ្វឹកហាត់នៅរាងកាយគោរន្ទៈរបស់គេងាកទៅកាន់ជ្រុងម្ខាងវិញជាមួយនឹងគ្នារបស់ដែរព្រះអឺឡុងយ៉ាងក៏ដូចជាព្រះលហិតដោយព្រះលហិតគេក៏បានប្រើដបធំមួយស្រូបយកនៅចំហាយធម្មពលគោរន្ទៈចូលមកខាងក្នុងទន្ទឹមជាមួយនឹងគ្នាផងដែរនឹងយ៉ាងហ្វានគេក៏បានធ្វើដំណើរមកដល់ដូចគ្នាមកដល់ព្រាមរាជការប្រាប់អ្នកទាំងអស់គ្នាឲ្យបានដឹងថាដែរព្រះឈិនគុណគេក៏បានបង្ហាញខ្លួនហើយក៏ដូចជាបានចូលមកខាងក្នុងវិលវងផ្ទុះមរណៈនេះផងដែរគ្រាន់តែយ៉ាងហ្វានគេនិយាយចប់ក៏បានធ្វើឲ្យអ្នកគ្រប់គ្នាពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងសូម្បីតែព្រះលហិតនឹងក៏ដូចគ្នាក៏ប៉ុន្តែមិនទាន់ដឹងថានឹងមានរឿងអ្វីកើតឡើងផងថាលូយ៉ាងប្រជុំមុខជាមួយនឹងពួកគេឬក៏អត់សាច់រឿងនៃភាគទី3ក្នុងរដូវកាលទី3របស់យើងគឺចប់បាត់ទៅហើយអូខេហ្នឹងហើយអ្នកទាំងអស់គ្នាសាច់រឿងគឺធ្វើបានបញ្ចប់នៅត្រឹមហ្នឹងហើយចុងក្រោយក៏អត់មានអីនិយាយច្រើនដែរក្រៅពីអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចុច Subscribe ក៏ដូចជាការ Like នៅក្នុងវីដេអូនឹងជាដើមហើយហ្នឹងហើយអ្នកទាំងអស់គ្នាអ្វីដែលអត់មានចង់និយាយក៏ដូចជាអត់មានអីច្រើនដែរក៏មានតែប៉ុណ្ណឹងឯងចឹងយើងបាយបាយជម្រាបលាជួបគ្នាជាមួយនឹងវីដេអូក្រោយក៏ដូចជាភាគបន្តទៀត